យកសិភើជាមេតប្រសើរជាងមានដៃគូជីវិតដែលមិនយល់ចិត្តគ្នាសោកចិត្តនៅម្នាក់ឯងកំព្រាប្រសើរជាងមានគ្នាតែរស់មិនចុះសំរងម្នាក់ឯងមានអីមិនល្អមិនមែនដោយសារចិត្តរបស់ខ្ញុំអស់កិលេសអស់តណ្ហាអស់ក្តីប្រាថ្នាអស់ការស្រឡាញ់ទើបមិនចង់មានសង្សារនោះទេអ្នកណាដែលចង់នៅម្នាក់ឯងនោះតែស្នាមរបួសក្នុងបេះដូងវាច្រើនពេក ទើបចេះតែខ្លាចចំពោះស្នេហាហើយក៏គិតថានៅម្នាក់ឯងប្រហែលជាប្រសើរជាស្រឡាញ់គ្នាធ្វើអីបើមិនដាល់ខ្វល់ពីគ្នាស្រឡាញ់គ្នាធ្វើអីបើគ្មានពេលវេលាផ្ដាល់ឲ្យគ្នាដំបូងដូចជាខ្វល់ខ្វែងណាស់តែក្រោយមកចិត្តក៏ប្ដូរផ្លាស់ខុសផ្លែកធម្មតាបានតែឈ្មោះថាជាសង្សារតែកាយវិការហាក់ប្រងើយកន្តើយ ហើយអ្នកតែងតែទុកខ្ញុំចោលឲ្យនៅឯកាម្នាក់ឯងរហូតយូរយូរទៅចិត្តក៏ចាប់ផ្ដើមអស់ស្នេហ៍នៅទីបំផុតគឺមានតែពាក្យថាបែកគ្នាប៉ុណ្ណោះចំណែកអ្នករងគ្រោះនោះគឺជាខ្ញុំអ្នកឈឺចាប់ក៏ជាខ្ញុំបើគង់តែចាក់ចែងពីខ្ញុំដដែលអ្នកចូលមកក្នុងជីវិតរបស់ខ្ញុំធ្វើអ្វីចូលមកហើយក៏ចេញទៅវិញបន្សល់តែស្លាកស្នាមឈឺចាប់ទុកឲ្យខ្ញុំជាអ្នកទទួល វាមិនយុត្តិធម៌សោះសម្រាប់អ្នកមានចិត្តស្មោះចំពោះស្នេហាដោយសារតែគេធ្វើឲ្យឈឺចាប់គេធ្វើឲ្យខូចចិត្តគេធ្វើឲ្យយំទើបចេះតែមានអារម្មណ៍ភន់ភៀងចំពោះស្នេហាហើយតែងសួរខ្លួនឯងថាតើក្នុងលោកនេះមានស្នេហាពិតដែរឬទេហេតុអ្វីបានជារឿងរ៉ាវស្នេហាវាស្មុគស្មាញខ្លាំងម្ល៉េះពីមុនម្នាក់ឯងពេលនេះក៏ម្នាក់ឯង ហើយតទៅក៏ប្រហែលនៅតែម្នាក់ឯងតែមិនអីទេនៅម្នាក់ឯងក៏បានគ្មានបញ្ហានៅម្នាក់ឯងក៏ល្អជាងមានសង្សារដែលមិនយល់ចិត្តគ្នានៅម្នាក់ឯងគឺមានពេលវេលាគ្រប់គ្រាន់សម្រាប់ខ្លួនឯងនៅម្នាក់ឯងមិនបាច់ក្រែងរកឯងចិត្តអ្នកណាបើមានស្នេហាតែស្នេហាមិនច្បាស់លាស់មានសង្សារតែសង្សារចិត្តមិនស្មោះសុខចិត្តនៅម្នាក់ឯងចុះវាល្អជាង ក្រោយពេលដែលខ្ញុំបាននៅម្នាក់ឯងជីវិតខ្ញុំក៏ចាប់ផ្ដើមទទួលបានសេរីភាពគ្រប់គ្រាន់លែងគិតពីរឿងស្នេហាចង់ទៅណាចង់ធ្វើអ្វីក៏មិនបាច់ហត់នឹងខ្វល់ខ្វាយពីអារម្មណ៍របស់អ្នកដទៃទោះបីជាពេលខ្លះមានអារម្មណ៍ថាអីកាបន្តិចមែនតែក៏មិនអីដែរព្រោះឥឡូវវានៅម្នាក់ឯងឡើងសាំទៅហើយម្នាក់ឯងមានអីមិនល្អ បើគ្មានអ្នកណាកំដរយើងរៀនកំដរខ្លួនឯងទៅព្រោះពេលដែលយើងតាត់មកក៏កាត់មកតែម្នាក់ឯងហើយពេលដែលយើងស្លាប់ទៅវិញក៏ស្លាប់តែម្នាក់ឯងរឿងអីយើងរស់នៅម្នាក់ឯងមិនបានរៀនរស់នៅតែម្នាក់ឯងសាក់មើលមើលថាតើវាទៅជាយ៉ាងណាតែត្រូវដឹងថាម្នាក់ឯងវាមិនស្លាប់ទេនៅម្នាក់ឯងខ្ញុំហាក់ដូចមានអារម្មណ៍ស្រស់ស្រាយជាងមុន ខ្ញុំអាចធ្វើជាម្ចាស់ការលើខ្លួនឯងបានខ្ញុំអាចធ្វើការងារគ្រប់យ៉ាងដោយមិនមានការរំខានពីអ្នកណាពិសេសគឺមិនមានការរំខានពីស្នេហាខ្ញុំអាចធ្វើអ្វីដែលខ្ញុំចង់ធ្វើបានដោយងាយចង់អានសៀវភៅចង់មើលកុនចង់ដើរលេងក៏គ្មានអ្នកណាមកខួតខៀងរៀងរាលដែរគឺយើងមានសិទ្ធិរស់នៅជាមួយនឹងអ្វីដែលជាខ្លួនឯងយ៉ាងពេញលេញមួយទៀត តាំងពីនៅម្នាក់ឯងមកខ្ញុំចូលចិត្តភាពស្ងប់ស្ងាត់ណាស់ខ្ញុំតែងតែយកភាពស្ងប់ស្ងាត់ធ្វើជាមិត្តដល់ចិត្តស្និទ្ធរបស់ខ្ញុំគ្រប់ពេលដែលខ្ញុំនៅទីកន្លែងស្ងាត់អារម្មណ៍ខ្ញុំហាក់ដូចជាបានស្ងប់មួយរយៈពីមុនខ្ញុំជាមនុស្សចូលចិត្តភាពសប្បាយចូលចិត្តទីកន្លែងអ៊ូអរចូលចិត្តកន្លែងមានមនុស្សកកកតែស្នេហាធ្វើឲ្យខ្ញុំប្រែទៅជាមនុស្សមួយផ្សេងទៀតគឺមានជំងឺខ្លាចមនុស្ស ចូលចិត្តនៅម្នាក់ឯងចូលចិត្តទៅណាមកណាតែម្នាក់ឯងចូលចិត្តកន្លែងដែលស្ងប់ស្ងាត់ចូលចិត្តស្ដាប់សំឡេងខ្យល់សំឡេងទឹករលកព្រោះចង់បណ្ដែតអារម្មណ៍មិនល្អឲ្យរសាត់តាមខ្យល់និងតាមទឹករលកទៅឲ្យឆ្ងាយហើយដែលពិសេសជាងនេះទៅទៀតនោះគឺខ្ញុំមានអារម្មណ៍ងប់ងុលជាមួយនឹងសៀវភៅទៀងដែលពីមុនខ្ញុំមិនចូលចិត្តអានសៀវភៅទាល់តែសោះ ពេលណាក៏នៅជាមួយនឹងសៀវភៅរហូតគិតថាបើខ្ញុំអាចរៀបការជាមួយនឹងសៀវភៅបានប្រហែលជាខ្ញុំមិនរៀបការជាមួយមនុស្សទេមើលទៅ